បានអញ្ចឹងថ្ងៃនេះគឺខ្ញុំលើកយកมาបង្ហាញដល់អ្នកទាំងអស់គ្នាអំពីរបៀបនៃការធ្វើសាច់ម៉ត់ទៅលើរូបភាពដោយមិនប្រើ plugin តាមរយៈកម្មវិធី Adobe Photoshop ហើយសម្រាប់កម្មវិធី Photoshop នេះពពួក CC ក៏យើងប្រើបានដូចគ្នាបាទយើងមិនប្រកាន់ version 2019 2020អីទេណាបាទរបៀបប្រើដូចគ្នាអញ្ចឹងចំណុចទី1ដែលយើងត្រូវធ្វើគឺយើងត្រូវកា copy layer ចេញពីរូបភាពដើមជាពីរសិនបាទយើងដោះសោនេះទៅនេះបាទចុចលើសញ្ញាសោហ្នឹង we have check controller as o j បាទលើ keyboard ចុច2ដងមកបន្ទាប់មកទៀតអារូបខាងក្រោមនេះខ្ញុំ rename វាខ្ញុំដាក់ថានឹង color បាទមានថាយើងយកវាសម្រាប់ធ្វើពូកូលបន្ទាប់ទៀតខាងលើនេះខ្ញុំដាក់ skin មានថាយើងដាក់សាច់ម៉ត់ណាពាក់ពណ៌មួយស្បែកបាទអញ្ចឹងទាំងអស់ហ្នឹងយើងត្រូវការ convert វាទៅជា smart object ដល់យើងមកស្ដាំលើវាយក convert to smart object អាលើក៏ដូចគ្នា ក៏ធ្វើទៅ smart object ដូចគ្នាបាទអញ្ចឹងខ្ញុំបិទភ្នែកឲ្យលើមួយសិនបិទភ្នែករូប skin ហ្នឹងហើយខ្ញុំ select លើ layer color នេះណាបទតបទទៀតយើងចូលលើ filter យកលើយក cushion blur នេះណាបាទໂຕហ្នឹងបទតបទទៀតយើងទាញទៅលើហ្នឹងឲ្យមើលទៅលក្ខណៈថាវាមើល smooth ទៅលើស្បែកណាបាទទៅលើសាច់មុខឬក៏ទៅលើស្បែករបស់យើងហ្នឹង ខ្ញុំបន្តរកខ្ញុំនិយាយយល់ប៉ុណ្ណេះបាទនេះនិយាយយល់ប៉ុណ្ណេះយើងមើលមកស្អាតតាមអ្វីដែលយើងចង់បានហ្នឹងទៅបាទយើងអត់កំណត់លេខទេតែថាទៅតាមទម្រង់នៃរូបភាពរបស់យើងបើសិនជារូបភាពតូចធំយើងដាក់លេខតូចធំតាមហ្នឹងណាបាទខ្ញុំដាក់មួយមាត់រមមទៅណាបាទអូខេរកខ្ញុំយល់ប៉ុណ្ណេះបាទបន្ទាប់មកទៀតយើងបើកភ្នែកទៅលើកន្លែង Skin នេះយើង select ទៅវា បតបទទីចូល that... ត that... yeah, yeah. yeah. so ្រង់កន្លែង layer ហ្នឹងបាទត្រង់កន្លែង normal នេះយើងចូលវាជា vivid fly ណាបាទយកហ្នឹងបតបទទៀតជួយអាចប្រិយទៅធំបន្តិចដើម្បីងាយស្រួលមើលដល់យើងចូលលើ filter you order your high pass ណាបាទយកនេះហើយឲ្យយើងទៀងចំនួនលេខវាមើលទ្រង់ឲ្យស្អាតទៅតាមរូបរបស់យើងហ្នឹងមិនថាយើងអាចថាដាក់សាច់ຫມាត់ជាមួយ យោយុទ្ធផាត់ពួរលូវវាជាមិនមើលទៅគ្រឿងស្អាតសេរីមកសំតានោះទៅណាបាទថាខ្ញុំខ្ញុំយកប៉ុណ្ណេះបាទយកប៉ុណ្ណេះអ្ហេបន្ទាប់មកនេះខ្ញុំអូខេបាទបន្ទាប់ពីអូខេហើយយើងចុច control job select layer ទាំងពីរហ្នឹងយើងចង់ជាគ្រប់យើងអាចចុច control as g ឬក៏ចាក់ទាញវាយុមកដាក់លើក្រុបខ្លួននេះណាបាទចុចដាក់លើក្រុបខ្លួនហ្នឹងបន្ទាប់ពីដាក់លើក្រុបខ្លួនហ្នឹងហើយគឺយើងត្រូវការចុច alt ឬ keyboard ចុចអល់ហើយយើង klik លើរូបនេះបាទចុចអល់លើ keyboard ណាបាទកុំភ្លេចអាហ្នឹងចុចអល់នេះដើម្បីឲ្យវាទៅជា background ខ្មៅបាទបើយើងចុចធម្មតាវាទៅជាពោសអញ្ចឹងយើងចុចអល់នេះទៅជា background ខ្មៅចុចមួយមកវាចេញអញ្ចឹងណាបាទពេលចេញអញ្ចឹងបន្ទាប់មកទៀតគឺយើងយកបាទ brush ធួលនេះយក brush ធួលនេះយើងអាចស្រេរយកអាណាដែលថាអាចច្បាស់តែម្ដងក៏បានយើងយកវាមកស្រេរទៅណាបាទ រេច្បាស់តតាមភីរយវាក៏បានយើងមើលលើនេះក៏បានតម្រងវាណាបាទនេះហាតនេះនេះຖືច្បាស់មានថាយើងសេរេម្ដងគឺដាក់មកគឺច្បាស់តែម្ដងអូខេឬក៏យើងសេរេភីរយលើនេះក៏បានព្រោះហើយយកមកជូតលើរូបបាទយើងយកមកផាត់មកណាខ្ញុំខ្ញុំផាត់អញ្ចឹងផាត់កន្លែងណាដែលយើងមើលឃើញថាវាមិនស្អាតអាចផាត់វាបានណាបាទអូខេ ចឹងម៉ៅបាទនេះយើងអាចដាក់ fielder តិចក៏បានដែរកន្លែងនេះមិនបាច់ដាក់ حات ខាងពេកក៏បានណាដាក់រៀបសោបន្តិចសំណុកស្រេរទៅស្អាតនេះដូចណាបើយើងប្រើ plugin ទៅខ្លះវាຫມត់ជ្រុលបាទវាຫມត់ជ្រុលយើងបបាក់ក្នុងការស្រេរជាងប្រើនេះក៏មិនយ៉ាងដែរបាទ បាទប៉ុនេះជាការស្រាច់ណាបាទនេះជារូបថតនេះខ្ញុំថតពីទូរស័ព្ទឲ្យខ្ញុំមានថាខ្ញុំ scale ឲ្យធំជាងរូបអសោចច្បាស់បើសិនយើងថតគឺការ professional ប្រើកាមេរ៉ាប្រើអីរូបច្បាស់ប្រកបជាកែទៅបានស្អាតជាងនឹងណាបាទតែពណ៌មួយសាច់មុខសាច់ខ្លួននេះក៏យើងអាចកែបានដូចគ្នាបាទណាយើងកែបានដូចគ្នា ແລະสําหรับយើងធ្វើរូបធុំធុំដាក់មុខអេរោងអភិភិរិក៏យើងសម្រាប់កែរូបមួយមួយណាបើសិនជាយើងកែរករុយរូបយើងធ្វើអីចេះក៏រៀងយូរដែរណាបាទអញ្ចឹងប៉ានិគឺយើងកែបានស្អាតហើយហើយតាកប៉ុនមួយពိုးមួយអីហ្នឹងយើងគ្រាន់តែកែគុនបន្ថែមតិចទៀ <San> តគឺបានហើយណាបាទអូខេអញ្ចឹងរបៀបនៃការកែសាច់ម៉ត់គឺមានប៉ុណ្្នឹងបាទគឺមានប៉ុណ្្នឹងចុះสําหรับបងប្អូនដែលមិនទាន់ Subscribe នៅ Channel របស់ខ្ញុំ អាច subscribe ខ្ញុំនឹងព្យាយាមធ្វើពីថ្ងៃនេះតទៅព្យាយាមធ្វើដាក់បន្តបន្តមេរៀន LLO ជូនហែអ្នកទាំងអស់គ្នាណាបាទអញ្ចឹងអរគុណបាទ